ការប្រកួតកីឡាបាល់ទាត់មិត្តភាពពានរង្វាន់ក្រុមការងារយុវជនគណៈបកក្រសួងស្ថាប័នដើម្បីអបអរសាទរទិវាសន្តិភាពនៅកម្ពុជាលើកទី1ឆ្នាំ2024ដែលគាំទ្រនិងឧបត្ថម្ភធំដោយទឹក Spring Provida ប្រវីដាមានទឹកចិត្តល្អប្រវីដាគាំទ្រកីឡាបាល់ទាត់កាលពីចុងសប្តាហ៍ទី3ខែសីហាឆ្នាំ2024នៅឯក្លឹបបាល់ទាត់ភ្នំពេញក្រោនមានកម្មវិធីបើកការប្រកួតកីឡាបាល់ទាត់មិត្តភាពពានរង្វាន់ក្រុមការងារយុវជនគណៈបកក្រសួងស្ថាប័នដើម្បីអបអរសាទរទិវាសន្តិភាពនៅកម្ពុជាលើកទី1ក្រោមអធិបតីភាពអៃដាមណប់រតនៈអនុប្រធានផ្នែកក្រសួងស្ថាប័ននៃយុវជនគណៈបកថ្នាក់កណ្ដាលនិងជាប្រធានគណៈកម្មាធិការរៀបចំការប្រកួតកីឡាបាល់ទាត់បើយោងតាមលោកអឹងស៊ីឈួនអគ្គនាយកក្រុមហ៊ុនដូនពេញ Trading ក៏ដូចជាក្រុមការងារទឹក Spring Provida បានប្រាប់ថាក្រុមការងារប្រកួតមិត្តភាពនេះគឺមានរយៈពេល3ខែគិតចាប់ពីដើមខែសីហាតទៅហើយការប្រកួតជារៀងរាល់សប្តាហ៍ម្ដងនៅទីលានកីឡាបាល់ទាត់ភ្នំពេញក្រោនលោកអគ្គនាយកអឹងស៊ីឈួនបានបន្តទៀតថាពិតណាស់បន្ទាប់ពីវឹកហាត់ឬប្រកួតហើយគួរសម្រាកឲ្យបាន5ទៅ10នាទីនិងសូមពិសារទឹក Spring Provida ដើម្បីជំនួយដល់សុខភាពនិងបំបត្តិការស្រេកទឹកផងដែរហើយក៏សូមជម្រាបជូនបងប្អូនកីឡាករឬអតិថិជនថាទឹក Spring Provida គឺជាទឹកធម្មជាតិដែលមានប្រភពមកពីជួរភ្នំបូកគោស្ថិតក្នុងខេត្តកំពតនិងផ្ទុកទៅដោយសារធាតុរ៉ែច្រើនប្រភេទដូចជាសូស្យូមប៉ូតាស្យូមកាល់ស្យូមនិងនីត្រីតជាដើមដែលសារធាតុរ៉ែទាំងនេះមានសារៈប្រយោជន៍ជួយទ្រទ្រង់រាងកាយនិងធ្វើឲ្យយើងទទួលបាននូវសុខភាពល្អក្នុងនោះដែរបងប្អូនកីឡាករបាល់ទាត់ក៏ដូចជាថ្នាក់ដឹកនាំសូមសម្ដែងនៅក្តីរំភើបឥតឧបមាចំពោះទឹកចិត្តលោកអគ្គនាយកអឹងស៊ីឈួននិងក្រុមការងារដែលបានចំណាយពេលវេលាជាមួយទឹកស្ព្រីងប្រូវីដាចំនួន 1,000 កេសសម្រាប់ទ្រទ្រង់ការប្រកួតមិត្តភាពជាពិសេសលោកគ្រូបង្វឹកនិងកីឡាករទាំងអស់បានទទួលទាននៅទឹកប្រូវីដាដែលជាទឹកស្ព្រីងបូកគោកំពុងតែពេញនិយមក្នុងព្រះរាជាណាចក្រកម្ពុជានេះប្រូវីដាមានទឹកចិត្តល្អប្រូវីដាគាំទ្រកីឡាបាល់ទាត់ដើម្បីអបអរសាទរទិវាសន្តិភាពនៅកម្ពុជាពីខ្ញុំបាទកែវរដ្ឋាទូទួលអនឡាញ Thin M ដំបងគេនៅកម្ពុជារាយការណ៍ពិសេសគឺទូតបានមានអរដែរឱកាសមកជួយជួយគឺបានល្អបញ្ញារៀងរងនេះសម្រាប់ចំណាងអាចចាប់តាមវិការពុទ្ធិត្រីការទទួលបានមានអរដែរជួយជួយបានដែរទីការមួយទៅពីទីឯកការដូចនេះជួយជំនួយកាប់ទាំងក្រុមបាទសម្រាប់ការគឺសម្រាប់ការពីក្រុមថ្ងៃទីសាបាននៅទួលអរច្រើនបាទមិនតែពេលដែលត្រង់ថាគឺយុវជនបានខាងអពលមកមុខនោះគឺត្រៀមហើយដូចជារៀប10ឆ្នាំប្រធានឯងត្រៀមចូលហើយបាទតែនៅពេលដែលមកមុខវិញគឺដាក់ចូលវិញបាទសុភាពរួមមួយមុខទទួលទេបាទបាទសំឡឹងលើមកខាងក្រោយសិនបាទជើងជើងដាក់ឲ្យអ្នកចាំទីបាទបំផ្លោជើងឡើងខាងលើនេះបាទឱកាសឡើងនេះជួយគ្នាបាទចឹងប៉ុន្តែអត់ទៅរួចទេបាទទោះមកជើងទុកបាទតែបន្តបាទមកមកខាងលើឱកាសទៅជួយគ្នាខាងលើអត់ទេចុះមកខាងក្រោយលើពីទីបាទជួយមកខាងលើដល់ប្រទូលទម្លាក់ល្អណាស់បាទជើងមកមុខខាងទីសម្រាប់ប្រើសម្រាប់មកទីស្ដាំមួយបោះពុលរបស់កណ្ដាលបាល់ល្អឆក់មកបានទីកសុរាយធម្មពលរួមឡើងទៅខាងលើឱកាសទៅឡើងពីសេនលីសេនលីអ្នកគាត់ខំណាចូលនឹងញាក់ញាក់អត់ខុសទេមិនទាន់តាឆ្នាសម្រាប់រួមនៅទីនេះឈប់ពីទីនេះចឹងតាមផ្នែកសុខាបានជួយមកខាងលើគោស្ដាំមួយមកឲ្យលឿនលឿនទៅខាងស្ដាំខាងស្ដាំមកពីជួយមកឧបករណ៍ជួយជួយរបស់កណ្ដាលបោះឡើងខាងលើបន្តមានការខាគ្នាជួយគាត់ព្រះសូមតាមបងបំផ្លោធ្វើខាងបាទចេញមួយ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 
មានរឿងជឿមកពីមានអស្ចារ្យទៅទៅទឹកមកពីរឿងចិត្រាចិត្រាជឿក្នុងក្រុមបាទតន្ត្រាឆ្ងាយស្រីទៅស្លាប់ខាងស្ដាំគាត់ទៅជឿគ្នាជឿខាងក្រៅក៏ដែរហើយមានគំនិតនេះជាគ្រាដល់លើប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ